េលខ្លះអ្នករចនាម៉ូដសម្លៀកបំពាក់ចង់បង្កើតនូវអ្វីដែលថ្មីរហូតដល់អ្នកឃើញគំនិតប្លែកៗមិនធ្លាប់មានពីមុនមកផ្ទុយទៅវិញលទ្ធផលដែលចេញមកបានត្រឹមតែធ្វើឲ្យគេហួសចិត្តប៉ុណ្ណោះហើយនេះគឺជារូបភាពចំនួន16សន្លឹកដែលបង្ហាញពីម៉ូដសម្លៀកបំពាក់ចម្លែកបំផុតកម្របានឃើញចង់ដឹងថាម៉ូដសម្លៀកបំពាក់អស្ចារ្យប៉ុណ្ណានោះតោះទស្សនាទាំងអស់គ្នាក្រុមមកអស់ជើងញាក់មកអស់ដៃជាមួយទីជាលំដាប់ពិភពលោក Diplo នៅ Sound Club ថ្ងៃទី10ឧសភាទិញសម្បត្តិឥឡូវនេះដើម្បីទទួលបានតម្លៃពិសេស